សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទវីដេអូនេះគឺខ្ញុំចង់នាំអារម្មណ៍អ្នកទាំងអស់គ្នាមកងាកមកចាប់អារម្មណ៍ជាមួយនឹងកម្មវិធី CapCut ម្ដងហ្នឹងហើយខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីនឹងការធ្វើ animation text ដែលអ្នកអង្គ text ណាហ្នឹងហើយអ្នកអង្គដែលសម្រាប់ឲ្យយើងដាក់ទៅលើ intro ទៅលើក្បាលវីដេអូរបស់យើងមុនយើង upload ចូលទៅក្នុង YouTube ហ្នឹងដើម្បីឆ្នៃវីដេអូរបស់យើងឲ្យកាន់តែប្លែកថ្មីដើម្បីឲ្យមានអ្នកទេសនាទៅដូចចាប់អារម្មណ៍ដូចជាប្លែកមួយយ៉ាងដែរអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីនៃការធ្វើ animation text នៃអង្គហ្នឹងហើយដើម្បីអឺរៀនធ្វើដើម្បីយើងចេះធ្វើទាំងអស់គ្នាអញ្ចឹងណាអូខេឧទាហរណ៍ជាក់ស្ដែងខ្ញុំធ្វើមិនទៅជាស្អាតប្រហែលទេប៉ុន្តែគាត់ថាអឺយើងអាចឆ្នៃខ្លួនយើងបន្តទៀតអ្នកនរគ្នាណាឆ្នៃបន្តទៀតថាយើងចង់បានមិនយើងចង់ធ្វើរបៀបមិនអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំធ្វើសាមញ្ញសិនសម្រាប់ជាផ្លូវរបស់អ្នកទាំងអស់គ្នាហើយតើតើនៅ background អ្នកទាំងអស់គ្នា background នេះគឺខ្ញុំយកចេញពីwebsite មួយដែលមានឈ្មោះថា free pick អញ្ចឹងយើងវាយតាម neon bg នេះមកតើមកខ្ញុំយកនេះក៏ដូចជាទំនងដែរអ្នកទាំងអស់គ្នាអាចមើល background ដែលអ្នកទាំងអស់គ្នាចង់បានដែលជាតម្រូវការរបស់អ្នកទាំងអស់គ្នាអញ្ចឹងណាឧទាហរណ៍ដូចនេះអីគឺវាស្អាតដែរហ្នឹងហើយអញ្ចឹងនេះអីក៏ស្អាតដែរឃើញទេហ្នឹងហើយអញ្ចឹងតោះយើងទៅចាប់ផ្ដើមអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំលុបនេះចេញសិនអ្នកទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងជំហានដំបូងគឺអ្នកទាំងអស់គ្នាចូលកន្លែង text នេះអ្នកទាំងអស់គ្នាណា text តមកអ្នកទាំងអស់គ្នាយកកន្លែង effect នេះ effect មកអ្នកទាំងអស់គ្នាយកពាក្យថា luminance luminance នេះអញ្ចឹងអ្នកទាំងអស់គ្នាជ្រើសរើសប្រភេទ style neon text ដែលអ្នកទាំងអស់គ្នាចង់បានណាអញ្ចឹង style neon text គឺមានតែប្រមាណប្រភេទនេះទេឧទាហរណ៍យើងចង់បានប្រភេទនេះអូខេហ្នឹងតើមកយើងបើសិនបើចង់បានប្រភេទហ្នឹងហើយអូខេយើងឬក៏ប្រភេទនេះអ្នកទាំងអស់គ្នាអូខេប្រភេទណាក៏បានដែរអញ្ចឹងឧទាហរណ៍ចង់បានប្រភេទហ្នឹងយើងចុចសញ្ញាបូកនេះមក add to track នេះតើមកយើងដាក់ចូលមកយើងទាញវាវែងស្មើនឹងជាមួយនឹង background របស់យើងអូខេតើមកយើង double click លើកន្លែងហ្នឹងដើម្បីយើងសរសេរអក្សរឧទាហរណ៍ខ្ញុំវាយ rotate to ឈ្មោះ channel របស់ខ្ញុំយើងចង់បានប៉ុន្មាន Bridge Pro អាស្រ័យទៅលើយើងតើមកអ្នកទាំងអស់គ្នាចូលកន្លែង caption កន្លែង text នេះតើមកអ្នកទាំងអស់គ្នាកន្លែង basic នេះអ្នកទាំងអស់គ្នាយកពាក្យថា font នេះយើងយកប្រភេទ font ដែលអ្នកទាំងអស់គ្នាចង់បានឧទាហរណ៍ថាខ្ញុំយកប្រភេទនេះ Aven នេះអូខេ font អក្សរហ្នឹងអូខេខ្ញុំយកប៉ុណ្ណឹងបានបែបហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំកាត់ផ្ដាច់អ្នកទាំងអស់គ្នាត្រូវតែកាត់ផ្ដាច់វីដេអូជា3ចម្រៀកណាជា3ចម្រៀកអូខេខ្ញុំចាក់ប៉ុន្មានអាស្រ័យលើអ្នកទាំងអស់គ្នានេះក៏ជាការឧទាហរណ៍របស់ខ្ញុំទេទី1ក្បាលទី2កដាលទី3គឺអាវ in នេះគឺយើងសម្រាប់បញ្ចប់ហ្នឹងហើយអញ្ចឹងខាងដើមយើងចង់បាន animation អីគេអញ្ចឹង animation យើងជ្រើសរើសមកកន្លែងនេះយើងចុចកន្លែង text នេះមកតើមកអ្នកទាំងអស់គ្នាកន្លែងនេះ animation នេះតើមកអ្នកទាំងអស់គ្នាចង់បានប្រភេទអីគេអូខេខ្ញុំចង់បានប្រភេទនេះយើងចុចលើវាអូខេឃើញទេហ្នឹងហើយអូខេសាមញ្ញស្រួលអ្នកទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងកន្លែងតកតងនឹងកន្លែងមើលកន្លែងនេះduration នេះ duration មានន័យគិតវិនាទីរយៈពេលតើយើងចង់បានរយៈពេលប៉ុន្មានឃើញទេយើងអាចកំណត់បានឃើញទេយើងចង់យឺតលឿនអូខេសិនបើយើងចង់លឿនយឺតអូខេយើងឡើយនេះយើងដាក់ឲ្យទង្វែងតិចមកអ្នកទាំងអស់គ្នាអូខេតើមកអ្នកទាំងអស់គ្នាសម្រាប់ក្បាលយើងបានហើយយើងចង់កដាលនេះតើយើងចង់បានរបៀបយ៉ាងម៉េចអញ្ចឹងណាយើងអាស្រ័យទៅលើការឆ្នៃរបស់អ្នកទាំងអស់គ្នាតើយើងចង់បានម៉េចយើងមានប្រភេទច្រើនណាស់អ្នកទាំងអស់គ្នាណាយើងចង់បានអាវយើងចង់បាន loop ណា loop អូខេខ្ញុំយកមួយនេះណាអញ្ចឹងហើយនឹងយើងចង់ speed របស់វាអូខេបាទកុំឲ្យវាញ័រពេកមកល្មមអូខេតើមកកន្លែងកតុយទី3គឺយើងចង់ animation នេះគឺយើងចង់បានអាវ
của bán dương trong bây giờ tới dương trong việc mình của bạn này đọc đến đó dân tại tôi được nâng animation style in out loop này cứ là style lên tại học đến đó là ngày tá dương trong bàn việc mình là ngày dân chưa được máu này đọc đến trong bàn nhiều cùng được chưa được gọi nên tin nhận đọc đến đó là ngày sao thế này đọc đến ok dân sao mới là đọc đến right okแบบนึงกับbạn này đọc đến đấy là ngày tattoo ok làm tầm bóc mặt mòn thì nhé nhẹ nhẹ nhé bạch chân ok dân ô tô là dân ok lô chó ok nhỏ tầm bóc lục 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 ok bạch là ngày dânអ្នកទាំងគ្នាអាចឆ្នៃបន្ថែមទៀតណាឆ្នៃបន្ថែមទៀតដើម្បីឲ្យ intro របស់យើងឲ្យ logo របស់យើងក្បាលដំបូងរបស់យើងហ្នឹងគឺស្អាតហ្នឹងហើយអ្នកទាំងគ្នាណាអញ្ចឹងនៅក្នុង CapCut គឺមានច្រើនមែនទែនអ្នកទាំងគ្នាសម្រាប់ឲ្យអ្នកទាំងអស់គ្នាឆ្នៃសម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការទៅលើវាអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់ CapCut ឲ្យបានច្រើនហើយយើងនិយាយទៅដូចជាកម្មវិធីនេះគឺមានសពគ្រប់តែម្ដងអ្នកទាំងគ្នាសម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការហ្នឹងហើយហើយតកតងទៅនឹង animation តកតង track នេះតកតងនឹង text space អីគឺមាននិយាយទៅ option របស់វា tool របស់វាគឺមានច្រើនណាស់អ្នកទាំងអស់គ្នាណាមាន in out loop ហើយតកតងនឹង effect ក៏មានច្រើនដែរអ្នកទាំងអស់គ្នាណា effect មានច្រើនណាស់អញ្ចឹងអាស្រ័យលើអ្នកទាំងអស់គ្នាចង់បានអីចង់ធ្វើអីតកតងនឹងវីដេអូអីអញ្ចឹងណាហ្នឹងហើយខ្ញុំនឹងចេញវីដេអូជាបន្តបន្ទាប់សម្រាប់CapCut ដើម្បីឲ្យបងប្អូនយើងយល់ដឹងឲ្យកាន់តែច្បាស់ហើយឲ្យស៊ីជម្រៅប៉ុន្តែគាត់ថាខ្ញុំសុំពេលមួយអញ្ចឹងណាអាចវីដេអូអាចយូរខ្ញុំចេញម្ដងប៉ុន្តែខ្ញុំនឹងព្យាយាមចេញតកតងនឹង CapCut ឲ្យបានច្រើនអ្នកនរគ្នាណាដើម្បីអ្នកនរគ្នាយកទៅប្រើប្រាស់ក្នុងការងារជាមួយនឹង YouTube ណាហ្នឹងហើយអីដែលសំខាន់ការច្នៃប្រឌិតរបស់អ្នកទាំងអស់គ្នាថាតើCapCut ហ្នឹងជាតម្រូវការរបស់អ្នកទាំងអស់គ្នាអត់អញ្ចឹងណាជួនកាលអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងMovavi អញ្ចឹងទៅប្រើជាមួយនឹង Camtasia ទៅ Premiere អញ្ចឹងទៅអញ្ចឹងណាហ្នឹងហើយឬក៏ប្រើកម្មវិធីអីផ្សេងទៀតពីមុនគឺយើងប្រើជាមួយ Sony Vegas ក៏មានដែរតែឥឡូវលែងសូវមានប្រាក់ហើយអញ្ចឹងណាយើងមកថាឬក៏អ្នកទាំងអស់គ្នាប្រើជាមួយ Camtasia ក៏បានអាហ្នឹងគឺជាការកំណត់ច្នៃប្រឌិតឬក៏ការចង់បានរបស់អ្នកទាំងអស់គ្នាប៉ុន្តែគាត់ថាអីដែលអ្នកទាំងអស់គ្នាត្រូវការជាមួយនឹង CapCut អូខេខ្ញុំនឹងបង្ហាញជាមួយនឹង CapCut ឲ្យបានច្រើនដើម្បីជាផ្លូវហ្នឹងហើយជាផ្លូវមួយសម្រាប់យើងដើរទៅក្នុងវិស័យកាត់តនៅក្នុង CapCut ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះគឺខ្ញុំមានប៉ុណ្្នឹងទេសម្រាប់បង្ហាញអ្នកទាំងអស់គ្នាអំពីការធ្វើ text animation neon នៅក្នុង CapCut អូខេអរគុណអ្នកទាំងអស់គ្នាជួប